បងប្អូនជនរួមជាតិមិនទៅណាឆ្ងាយពីក្រុងបូកូទេនៅលើខ្នងភ្នំបូកូនៅឡើយទេប៉ុន្តែឥឡូវនេះដើម្បីឲ្យបងប្អូនបានស្គាល់និងជាក់ច្បាស់អំពីទីកន្លែងមួយដែលហាក់រៀងផ្លែបន្តិចគឺវិហារកាតូលិកនៅខាងលើបងប្អូនបាទនោះខាងលើបងប្អូនវិហារកាតូលិកណានេះចា៎បងប្អូនស្គាល់វិហារកាតូលិកទាំងអស់គ្នាដែលវិហារកាតូលិកនេះបាទនិយាយអំពីកិច្ចការកសាងវិញពីចំនួន1920បាទតាំងពីឆ្នាំនោះមកកសាងដោយជនជាតិបារាំងម្លងនោះអញ្ចឹងកាតូលិកបងប្អូនដឹងហ៎បរទេសអញ្ចឹងកន្លែងដែលគេសាងសង់នេះបងប្អូនជួយរួមជាតិគឺគេសាងសង់ដើម្បីគយគន់ទេសភាពថ្ងៃលិចថ្ងៃរះបាទគយគន់ទេសភាពថ្ងៃលិចថ្ងៃរះអញ្ចឹងចង់ដឹងថាតើស្ថានភាពខាងលើទេសភាពខាងលើល្អស្រស់ស្អាតប៉ុណ្ណាសូមអញ្ជើញបងប្អូនទាំងអស់គ្នាឡើងមកជាមួយខ្ញុំតែម្ដងបាទទលាយតាឡើងមកខាងលើបាទនេះហើយគឺវិហារកាតូលិកទស្សនាទាំងអស់គ្នាបងប្អូនជាបែបបរទេសសញ្ញានេះគឺសញ្ញាយេស៊ូគ្រីស្ទឃើញណាបងប្អូនច្បាស់ហើយបាទនេះហើយគឺវិហារកាតូលិកបុរាណមុនប្រាសាទសំពៅ5ទៀតដែលឆ្នាំ1920បងប្អូនកិច្ចការកសាងសមិទ្ធផលនឹងឡើងមកជនជាតិបារាំងហ្នឹងហើយបងប្អូនវិហារកាតូលិកមិនដឹងគេអត់បញ្ជាក់ឈ្មោះកាលហ្នឹងតែអញ្ចឹងយើងរកឈ្មោះមិនឃើញឆ្នាំ1920ដល់ពីណាពីណីមកនៅលើក្នុងព្រំបកោយើងដូចគ្នាបងប្អូនប៉ុន្តែសំភាសាយ៉ាងណាក៏អ្នកសាងសង់ពី1920រហូតមកដល់ឥឡូវសំណង់នៅតែរឹងមាំល្អបាទបងប្អូនយើងចូលមើលបន្តិចស្អាតណាស់អំទលីអញ្ចឹងខ្ញុំមិនបាច់បរិយាយច្រើនទេបងប្អូនកាតូលិកយេស៊ូប៉ុន្តែអាគារដ៏រឹងមាំនេះនៅតែឋិតថេរគង់វង្សយូរអង្វែងតាំងពី1920ឆ្នាំរហូតដល់ឥឡូវមិនតិចទេ100ឆ្នាំជាងហើយបាទដែលសំណង់នេះនៅរឹងមាំល្អណាស់reverb ណាក្នុងណា melody reverb ក្នុងព្រះវិហារសំឡេងឡងឡងឡង Jesus is our Lord តាំងពីឆ្នាំ1920បងប្អូនហើយ
មិនតិចឆ្នាំទេបាទហ្នឹងហើយអាគាកាតូលិកព្រះវិហារកាតូលិកបងប្អូនយើងគាត់តែមើលស្គាល់ទៅបាទបាទមានបងប្អូនយើងចូលមកលេងគាត់សរសេរក្នុងវិហារកាតូលិកនេះដាក់ថាខ្ញុំស្រឡាញ់ជាតិខ្មែរបាទបងប្អូនខ្មែរយើងសរសេរបាទបដ ாய் ប្រហែលជា10ម៉ែត្រជាង10ម៉ែត្រទៅ20ម៉ែត្រហើយទៅតឹងមកជា5ទៅ6ម៉ែត្រអីទេព្រះវិហារហ្នឹងបាទមានបន្ទប់ខណ្ឌអញ្ចឹងទៅប៉ុន្តែមិនមានតាក់តាងព្រះតំណាងអីច្រើនទេគាត់តែឃើញរូបព្រះអង្គព្រះយេស៊ូវអេសាវឡូតយេស៊ូវអេសាវឡូតព្រះអង្គម្ចាស់ជាព្រះរបស់ពួកយើងបាទហើយទស្សនវិជ្ជាក្រៅនេះបងប្អូនយើងមកកន្លែងបន្តិចណាបងប្អូនបាទនេះយើងមិនដឹងថារចនាបថនេះគេធ្វើអីប៉ុន្តែកន្លែងនេះគឺប្រហែលជាបន្ទប់ទឹកបាទបន្ទប់ទឹកអានេះក៏ចឹងដែរប៉ុន្តែយើងមើលមកតាំងពីសម័យបុរាណណាបងប្អូនជនជាតិបារាំងគាត់កសាងនេះទិសណែសាសនាគ្រីស្ទរបស់គាត់ណាយេស៊ូសយេស៊ូសអ៊ីសអាវឡូតដែលសម័យនោះរហូតដល់សម័យនេះគឺហ្នឹងសម័យអាណានិគមបារាំងដែរបារាំងត្រួតត្រាអញ្ចឹងតំណាងដោយជាតិសាសន៍របស់ពួកគាត់ប៉ុន្តែសាសនាណាក៏ដូចសាសនាណាល្អដូចតែគ្នាអាស្រ័យលើការអនុវត្តដឹកនាំឲ្យល្អដូចគ្នាក៏មកតែកាប់ចាក់លួចឆក់ប្លន់បាញ់សម្លាប់លេងអាក្រក់បាទអញ្ចឹងនេះគឺជាព្រះវិហារកាតូលិកបាទព្រះវិហារកាតូលិកបងប្អូនបាទឥឡូវយើងចេញមកខាងក្រៅបន្តិចមើលទេសភាពខាងក្រៅក៏ល្អស្អាតក៏នៅក្នុងចំណែកនៃខ្នងភ្នំបូកូដូចគ្នាអញ្ចឹងបានគេដាក់ចំណងជើងឬក៏ឈ្មោះហៅថាឋានសួគ៌បូកូដោយសារឋានសួគ៌បូកូនេះមានទីកន្លែងដែលត្រូវលេងកំសាន្តច្រើននៅលើខ្នងភ្នំនឹងបន្តិចទេអូនោះជំនួយការចម្រើនផ្ដាត់ទៅនោះយាយម៉ៅលោកយាយម៉ៅមើលវាចង្អាយតែឃើញតែទូចប្រផិនមេដៃបាទមើលពីអាគាព្រះវិហារកាតូលិកទៅឃើញដល់បងប្អូននោះយាយម៉ៅអស្ចារ្យមែនណាມັນស្ញាយសរសើរមិនបានណាគំនិតឆ្នៃប្រឌិតបាទវិស្វករសាងសង់សំណង់កម្ពស់29ម៉ែត្រនៅលើសម្រាប់ជើងភ្នំខាងហ្នឹងលោកយាយម៉ៅយើងមើលពីអាគារកាតូលិកនេះទៅឃើញលឹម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 ប៉ិនមេដៃតែទៅដល់លោកយាយម៉ៅមែនតូចទេធំណាស់បាទឥឡូវយើងងាកបន្តិចមកវិញបងប្អូនមើលស្ថានភាពអាគារកាតូលិកឲ្យអស់បន្តិចព្រោះធំល្វឹងល្វើយណាស់អូតែខ្នោះបងប្អូនមើលតែខ្នោះបាទមិនត្រឹមតែធំល្វឹងល្វើយប៉ុណ្ណឹងទេនិយាយពីទេសភាពវិញមហាសែនស្អាតហើយមើលទៅឯនាយលេខកើតជើងត្បូងធំទលំទលាយល្អណាស់
ដែលមើលទៅអស្ចារ្យអស្ចារ្យស្រឡះល្វឹងមាន3សាសនាផ្សេងគ្នាបានទី1សាសនាពុទ្ធទី2ហើយព្រះវិហារកាតូលិកអញ្ចឹងបានន័យថាជាតិសាសន៍ខ្មែរយើងអាចចូលរួមចំណោះចំណោមមហាជនរួមជាតិដីទៀតបានដូចតែគេដូចតែឯងចឹងណាគេក៏មកយើងក៏ស្អាតយើងក៏ស្អាតគេក៏ល្អយើងក៏ល្អស្មើភាពស្មើសិទ្ធិក្នុងការរៀនការទៅតាមអ្វីដែលជាលក្ខខណ្ឌច្បាប់ស្រុកទេប្រពៃណីអរិយធម៌ជាតិសាសតាមសាសនារៀងខ្លួនហើយវិហារកាតូលិកនេះគឺអឺរ៉ុបបរទេសគេកាន់ណាប៉ុន្តែយុគសម័យនេះក៏នៅតែបន្តឆ្នាំ1920កសាងឡើងដោយជនជាតិបារាំងអញ្ចឹងវាយូរវែងហើយថាទេអូប្រព័ន្ធនៅខាងលើហោះលឿនណាអំណាចខ្យល់បក់បាទស្កល់ហើយណាបងប្អូនស្កល់ហើយនេះចម្រើនមកផ្ដិតពីខាងនេះឡើងទៅលើមើលប្រព័ន្ធហោះស្អាតណាស់ផ្ដិតពីក្រោមឡើងទៅលើចម្រាក់ជើងវិហារកាតូលិកហ្នឹងឡើងលើឃើញប្រព័ន្ធហោះហើយបងប្អូនមើលអារណានៅក្នុងរឿងខ្សែភាពយន្ត Hollywood រឿងត្រាកាឡារឿងណែគេហៅរឿង Zombie អីរឿងត្រាកាឡាខាង Jesus គេចូលចិត្តផលិតរឿងខ្សែភាពយន្តអញ្ចឹងហើយគេឃើញពពកហោះនៅលើប្រាសាទឬខ្មោចខ្មោចជក់ឈាមខ្មៅងឹតស្អាតមែនណាបងប្អូនស្អាតទាំងទេសភាពហើយស្អាតទាំងទីតាំងដែលយើងមើលណែបងប្អូនបាទស្ដាយអត់ជាប់ដ្រូនមកស្អាតខ្ពស់ល្អណែកក៏ភ្នែកគួរគួយខុនទស្សនាអមដោយទាំងទស្សនីយភាពនេះមកយកខាងនេះតិចមកខាងក្រោយឲ្យបងប្អូនយើងបានឃើញឲ្យសពមកអ្នកនឹងគាត់បានមកគាត់បានឃើញជាមួយនឹងដៃខ្មែរ TV ណាណាចូលមកហើយថតអស់ហ្មងទៅផ្ញើឲ្យបងប្អូនជួយរួមជាតិយើងទស្សនាបង្កើតក្តីចំណែនជាមួយគ្នាអាដើមឈើនឹងវាដោះច្រើនហ្នឹងតែប្រភេទដើមឈើអីបងប្អូន
សាសង់តាមលក្ខណៈនៃរួមលំហែលំហែប៉ុន្តែសពសាព្រោះតែព្រះព្រះវិហារនឹងសាត្រង់ទ្រីដើមមានសភាពល្អរឹងមាំឥតខ្ចោះមកប៉ុន្តែនៅខាងចាំតិចទៀតខ្ញុំនាំបងប្អូនទៅមើលបន្តិចណាថាទៅនឹងបើយើងអត់សុកយើងសេតអីទៅគួយគុណថ្ងៃលិចនៅកន្លែងហ្នឹងលងលោចស្រស់ស្អាតជាងនៅភ្នំបូកគោទៀតណោះតែគេមើលមកពីចម្ងាយហ៎បើយើងអ្នកសេតអ្នកសេតត្រូវហ៎អញ្ចឹងតោះនាំរំបងប្អូនជនរួមជាតិយើងទៅមើលកន្លែងអង្គុយទស្សនាថ្ងៃលិចនៅខាងក្រោយព្រះវិហារកាតូលិកបន្តិចមកបងប្អូនមកតាមខ្ញុំបែកញើសខ្ចាយមកបងមកប្រមាណទៅនេះទៅសិនណោះមកចាំឡើងក៏បានយើងជួងពីចម្ងាយទៅទៅបងប្អូនបាទឥឡូវព្រោះដោយសារម៉ោង2ហើយហ្នឹងស៊ូមអ៊ីនស៊ូមអៅគាត់ទៅទួលហ្នឹងបាទទួលនៅខាងព្រៃប្រសាទតាពួរហ្នឹងមើលឃើញឆ្នេរសមុទ្រស្អាតដាច់កន្ទុយភ្នែកល្អល្អះជាងនៅខាងក្នុងភ្នំបកគោទៀតនៅខាងវត្តសំពៅ5ទៅទៀតព្រោះនេះស្រឡះឆេញហ្មងបងប្អូនមកស្រឡះឆេញយើងមើលទៅឃើញស្អាតហ្មងអានឹងទួលទួលហ្នឹងមិនមែនទួលដីណាទួលថ្មហើយមានកន្លែងអង្គុយស្អាតនៅខាងលើប៉ុន្តែដោយសារពេលនេះខ្ញុំអាចផ្ដិតយកតែប៉ុណ្្នឹងឲ្យបងប្អូនដឹងថានៅខាងក្រោយហ្នឹងមានកន្លែងកំសាន្តស្អាតទៀតដូចយ៉ាងណាមិញក៏មិនខុសពីយើងអង្គុយនៅប្រាងសំទោសវត្តសំពៅ5ទស្សនាទៅខាងក្រោមដូចគ្នាដូចគ្នាមិនខុសទេមកជាប់បាត់ល្អដល់តែយើងក៏លេចមកខាងវិហារកាតូលិកនេះវិញតិចជុំភ្លេចបងប្អូនណាបើយើងនឹកដល់រឿងសាសនាអត់ខុសអីគ្នាទេអត់ខុសអីគ្នាទេតែបើយើងឃើញថានិមិត្តសញ្ញាសម្គាល់ជេស៊ូគឺតំណាងដល់សញ្ញាខ្វែងហើយខ្វែងមិនមែនខ្វែងពាក់កដាលទេណាបងប្អូនចំណាំឈើឆ្កាងនេះខ្លះហៅថាយុទ្ធការបាទយុទ្ធការទូកអូបធំធំគេធ្វើអញ្ចឹងសន្តោសនេះខ្ញុំនិយាយតំណាងអញ្ចឹងណាសញ្ញាខ្វាយនឹងមិនមែនខ្វាយពាក់កណ្ដាលទេខ្វាយនៅលើកំពូលដូចពេតដែរប៉ុន្តែសញ្ញាយេស៊ូសាសនាគ្រីស្ទគឺអញ្ចឹងស្អាតមើលទៅហើយមើលទៅលើចុងនៃព្រះវិហារកំពូលក៏ឃើញដែរហើយតែឃើញសញ្ញាហ្នឹងនឹងតែព្រះវិហារយេស៊ូហើយហើយយើងយ៉ាងណានៅទៅសរសើរជនជាតិបារាំងកាលពីសម័យហ្នឹងមិនមែនធម្មតាទេកសាងរៀបរណ្ដាប់ស្មៅឆេញតែហ្មងហើយសំណង់នោះរឹងមាំថែរក្សាបានល្អស្អាតមែនទេបងប្អូនខ្ញុំចង់បង្ហាញបងប្អូនថ្មហ្នឹងមើលយើងគិតមើលចន្លោះឆ្នាំ1920នេះបងប្អូនឆ្នាំ1920ហើយក្បោរក្បាច់រចនារៀបអត់មានជាភ្លីផ្កាអីទេគ្រាន់តែបតបបដប់ជាធ្នាក់ជាធ្នើបើនៅវាចប់ល្អម៉េះសំឡងនឹងនៅរឹងមាំរក្សាគុណភាពរហូតមកទល់សពថ្ងៃហ្នឹងនៅរូបរាងត្រង់ត្រីទាំងអស់ហ្មងមានអាស្នែស្លែស្លឹមកាន់តែប៉ុណ្្នឹងទេក្រៅពីហ្នឹងគឺល្អទាំងអស់បាទហ្នឹងហើយបងប្អូនស្អាតបើមើលថ្ងៃលិចថ្ងៃរះវិញអូហូសំចិត្តហើយអ្នកដែលមានសង្សារស្នេហាស្នេហ៍ហឺតបែកបាក់គ្នាថ្មីថ្មីហ្នឹងវោមកអង្គុយកន្លែងហ្នឹងទៅបណ្ដោយវោស្អាតពេកលងលោចសំទោសបងប្អូនឈឺចិត្តពេកមកដល់កន្លែងហ្នឹងបាទ
លោតព្រុសល្មមនិយាយលេងណាបងប្អូនកន្លែងជាទេសនាលំហែអារម្មណ៍ឈឺចាប់ហ្នឹងរំសាយហ្នឹងមិនមែនមកដើម្បីលោតទេណាមករំសាយអារម្មណ៍បងប្អូនអញ្ចឹងនេះណែនាំបងប្អូនស្គាល់ព្រះវិហារកាតូលិកជេស៊ូអេសាវឡូតណាតំណាងគេភាសាគេគេនិយាយអញ្ចឹងជេស៊ូអេសាវឡូតណាអញ្ចឹងបើបងប្អូនដែលកាន់ជាតិសាសន៍ហ្នឹងគាត់នៅតែគ្រប់មានប្រវៃនៃជំនឿគាត់មកហ่ะចឹងយើងមិនចោលក្បួនខ្នាតទេបរាំងខ្មែរហើយណែណាក៏យើងនៅតែគ្រប់គ្នាទៅវិញមកហើយខាងនោះមុនបញ្ចប់ទៅបញ្ជាក់ជូនបងប្អូនបន្តិចទីទួលដែលអង្គុយរងចាំមើលថ្ងៃលិចហាស្អាតបាទស្អាតបងប្អូននៅស្រាប់ហើយអ្នកទៅភ្នំបខែងក្នុងភ្នំសំពៅអីហ្នឹងគឺដឹងថាស្អាតប្រហែលណាបាទអរគុណបងប្អូនយើងក៏បានណែនាំច្រើនត្រួសត្រាសហើយព្រោះអប្រវត្តិសាវតាឲ្យមានបានស៊ីជ្រៅទេគាត់នៅដឹងថាក្នុងប្រវត្តិសាស្ត្រដាក់ថា1920កសាងឡើងដោយជនជាតិបារាំងហើយទីកន្លែងនេះកសាងនៅលើក្នុងភ្នំបូកគោនេះចេតនានិងបំណងធំរបស់គេគឺទុកគ្រាន់តែជាកន្លែងលំហែដើម្បីគយគន់មើលទេសភាពហើយនឹងទីទួលនោះគេមើលទៅឃើញទីទួលនៅខាងក្រោយសម្រាប់មើលថ្ងៃលិចតែប៉ុណ្្នឹងទេអត់មានអីសំខាន់ហើយនឹងសម្រាប់បូជាថ្វាយឧទ្ទិសដល់សាសនាជេស៊ូតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនបានស្គាល់ទាំងអស់គ្នាហើយសូមបាយគ្នាត្រឹមប៉ុណ្្នឹងចុះនេះហើយគឺព្រះវិហារកាតូលិកណាសាសរបស់គេសាសនារបស់គេតែយើងក៏គោរពដូចគ្នាដែរជួបគ្នានៅវគ្គក្រោយបន្តទៀតបាទ